5យ៉ាងដែលធ្វើឲ្យមនុស្សស្រីឆាប់ទន់ចិត្តនិងងាយរងគ្រោះបំផុតបាទមនុស្សស្រីម្នាក់នេះនឹងឆាប់មកទន់ជ្រាយងាយចុះចាញ់ហើយក៏ងាយនឹងរងគ្រោះដែរនៅពេលដែលនាងជួបប្រទះនៅរបស់ទាំង5នេះបាននៅក្នុងជីវិតបាទបាទមួយគឺពាក្យសម្ដីបើលួងលោមផ្អែមល្ហែមបាទពាក្យសម្ដីលួងលោមផ្អែមល្ហែមគឺសម្ដីមកផ្អែមការលួងលោមធ្វើឲ្យបើមនុស្សស្រីឆាប់បាក់បាទឆាប់បាក់ចិត្តបាទជាពិសេសរឿងស្នេហាហើយវាក៏ជាបាទគ្រោះថ្នាក់បំផុតសម្រាប់នាងដែរបាទបាទទី2ពាក្យសន្យាគ្រាន់តែជាការនិយាយបាទពាក្យសន្យាគឺជាបាទគឺមនុស្សស្រីដឹងហើយថាពាក្យសន្យាគ្រាន់តែជាការនិយាយឲ្យស្ងប់ចិត្តតែប៉ុណ្ណោះតែនាងនៅតែព្រមចុះចាញ់ពាក្យសន្យារបស់បុរសដដែលបាទទី3បាទទោះបីជាមនុស្សស្រីបារឹងមាំបាទរឹងមាំតែនាងបាទនៅតែបាទគឺនៅតែស្ដាប់ពាក្យអង្វរបាទពាក្យអង្វរកបាទទោះបីជាមនុស្សស្រីរឹងមាំយ៉ាងណាក៏ដោយតែនាងនៅតែមានចិត្តទន់ដដែលនៅពេលដែលទទួលការអង្វរពីបុរសបាទម្នាក់បាទបាទមួយទីគឺការផ្គាប់ចិត្តបាទមួយក្បាច់នេះបាទមនុស្សស្រីឆាប់ទន់បាទជ្រាយបំផុតបាទហើយបាទនៅពេលដែលមនុស្សស្រីម្នាក់បាទចេះផ្គាប់ចិត្តបាទមនុស្សម្នាក់បាទចេះផ្គាប់ចិត្តនាងតែនាងគូតែបាទប្រយ័ត្នបាទខ្លួនដែរបាទបើយើងស្រឡាញ់គេយើងត្រូវចេះប្រកបចិត្តគេណាបាទបាទមួយទៀតគឺសកម្មភាពដែលបង្ហាញពីការខ្វល់ខ្វាយចំពោះនាងបាទមនុស្សស្រីនឹងស្លក់បាទនឹងស្លងចិត្តបាទទន់ជ្រាយហើយបាទកាន់តែពេញចិត្តនឹងការស្រឡាញ់បាទចំពោះបុរសនោះបាទបាទអញ្ចឹងគឺមានហេតុផលចំនួនបាទមួយចំនួនដែលធ្វើឲ្យបាទមនុស្សស្រីបាទឆាប់នឹងបាទទុនចិត្តនឹងងាយគ្រោះថ្នាក់បាទអញ្ចឹងបើសិនជាមនុស្សស្រីគាត់បាទគឺឆាប់ទុនចិត្តពេកក៏វានឹងមានបញ្ហាដល់គ្រួសារគាត់ដែរព្រោះដោយសារអីដោយសារតែមនុស្សស្រីបាទគាត់ចុះចិត្តពាកផ្អែមល្ហែមបាទទុនភ្លុនបាទអញ្ចឹងបើមានបរិសមិនល្អគាត់មានបំណងមិនល្អអញ្ចឹងណាអញ្ចឹងធ្វើឲ្យគាត់នឹងចាញ់បោកបរិសនោះដោយនិយាយទៅគឺបំផ្លាញនៅការបរិសុទ្ធរបស់យើងឲ្យកំពុងរៀនសូត្រវានឹងបំផ្លាញការសិក្សារបស់យើងឲ្យធ្លាក់ចុះបាទអូខេសូមសង្ខេបឡើងវិញបន្តិចចាស់បាទគឺមួយបាទគឺ5យ៉ាងដែលធ្វើឲ្យមនុស្សស្រីបាទឆាប់ទន់ចិត្តបំផុតនឹងងាយរងគ្រោះហ្នឹងគឺទី1គឺពាក្យសម្ដីបាទលួងលោមផ្អែមល្ហែមបាទទី2គឺពាក្យសន្យាបាទទី3គឺបាទគឺទោះបីជានាងបារឹងជាមនុស្សស្រីរឹងមាំយ៉ាងណាបាទប៉ុន្តែនាងនៅតែចាញ់ពាក្យអង្វរកបាទទី4ហ្នឹងគឺគូតែបាទប្រកបចិត្តនាងឲ្យសប្បាយចិត្តបាទទី5បាសកម្មភាពដែលបង្ហាញពីការខ្វល់ខ្វាយបាទអញ្ចឹងគឺ5ចំណុចដែលបង្ហាញពីការគឺបេះដូងរបស់មនុស្សស្រីតែម្ដងបាទសិនជាយើងជាបរិសចង់បានម្នាក់នឹងជាគូអនាគតហើយប្រើពាក្យ5យ៉ាងនេះទៅគឺនឹងធ្វើឲ្យនាងបាក់ចិត្តស្រឡាញ់យើងជាមិនខាននេះបាទប្រមុននឹងក្រោយគង់នឹងបានដូចចំណងប្រាថ្នាជាមិនខានអូខេអរគុណច្រើនសម្រាប់ការទស្សនាបាទជួបគ្នានៅវីដេអូក្រោយបាយបាយ